ក្នុងឱកាសប្រកបដោយនក្ខត្តឫកជាអភិលកិតកាលសម័យដ៏អស្ចារ្យនៃព្រះសម្មាសម្ពុទ្ធទ្រង់ប្រសូតទ្រង់ត្រាស់ដឹងនៅអនុត្តរសម្មាសម្ពុទ្ធញ្ញាណព្រះអង្គយាងចូលកាន់ព្រះនិព្វាននៅថ្ងៃពេញបរមីខែពិសាខដែលជាព្រឹត្តិការណ៍ដ៏អស្ចារ្យដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើង ព្រះអង្គបានប្រសូតត្រាស់ដឹងព្រះនិព្វានហើយពុទ្ធសាសនិកគ្រប់មណ្ឌលនៃពុទ្ធសាសនាប្រារព្ធនៅពិធីវិសាខបូជានេះដើម្បីបូជានៅអភិសិទ្ធបូជាដល់ធម្មបូជាដល់ព្រះសម្មាសម្ពុទ្ធក្នុងឱកាសដ៏ប្រសើរនេះយើងខ្ញុំប្រកាសរណា ទាំងព្រះសង្ឃទាំងពុទ្ធបរិស័ទជាគ្រហស្ថគ្រប់ទិសទីបានយាងព្រះបរមសារីរិកធាតុដែលជាធាតុនៃព្រះសម្មាសម្ពុទ្ធមកប្រតិស្ថាននៅក្នុងទីកន្លែងនេះទុកដូចជាព្រះពុទ្ធជាម្ចាស់ព្រះអង្គបានយាងមកប្រថាប់ជាមួយនឹងព្រះពុទ្ធរូប នៅក្នុងទីប្រវៀននេះដើម្បីជាសក្ការៈបូជានៃយើងខ្ញុំប្រកាសរណាទាំងឡាយសូមព្រះសង្ឃពុទ្ធបរិស័ទយើងបរំលឹកនមស្ការនៅថ្ងៃប្រារព្ធវិសាខបូជាដែលប្រព្រឹត្តទៅក្នុងវត្តមនីស្ថារាមចាប់ពីពេលព្រឹកនេះតទៅនៅថ្ងៃសៅរ៍ 13កើតខែពិសាខ ពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី21ខែមេសាឆ្នាំ2020កម្មវិធីពេលព្រឹកដែលធ្វើសាសនានិយមកិច្ចនៅបងមួយរសៀលទៅនៅធ្វើពិធីស្វាធ្យាយប្រត្រៃមិត្តនៅថ្ងៃអាទិត្យ14កើតខែពិសាខត្រូវនៅថ្ងៃទី25ខែមេសានិងកម្មវិធីដូចថ្ងៃសៅរ៍នេះ ដល់ថ្ងៃច័ន្ទ15កើតខែពិសាខនិងប្រារព្ធវិសាខបូជាជាថ្ងៃឆ្លងហើយនឹងជាថ្ងៃដែលត្រូវនឹងវិសាខបូជាដូច្នេះកម្មវិធីនៃវិសាខបូជាដែលប្រព្រឹត្តទៅក្នុងវត្តមនីស្ថារាមនេះមានចំនួន 3 ថ្ងៃ 13កើត 14កើត 15កើតខែពិសាខ 24 25 26 ខែមេសាសូមព្រះសង្ឃពុទ្ធបរិស័ទយើងប្រារព្ធនៅពិធីពុទ្ធនៅពិធីពុទ្ធវិសាខបូជានេះឲ្យបានតែ3ថ្ងៃសូមអនុមោទនាសាធុសាធុសូមអង្គកាយចិត្តក្រាបថ្វាយបង្គំ3ដងព្រមព្រំ អង្គនិងគ្រប់រូបសូមអនុមោទនាកាយវន្តនាកាយវន្តនាកាយវន្តនាសូមថ្វាយបង្គំព្រះសង្ឃ Can I look
sang Yang lom terang